ភ្លៀងនៅរាំងកសាល្បីបំផុតនៅស៊ីដនីស្រាបៀ Heineken នាំអ្នកនិងមិត្តរបស់អ្នកទៅកាន់ភាពភ្ញាក់ផ្អើលដែលក្នុងមួយជីវិតមានម្ដងទៅជប់លៀងនៅទីណា